អញ្ចឹងណាទឹកចិត្តជាម្ដាយទៅណាមកណាមិនចោលទេកូននោះចឹងមុនទៅរៀបចំបាយទឹករលឹកចំណីអត់មានអីទេមែនតែទិញនំប៉័ងយកមកទុកឲ្យកូនញ៉ាំហើយបើកមើលទូមាននៅសល់អីខ្លះបើកទៅឃើញមាននៅសល់សាច់ជ្រូកងៀតហើយនិងត្រីងៀតចឹងប្រាប់កូនឲ្យកូនមកវារៀនដាក់អាំងញ៉ាំទៅតែប៉ុណ្្នឹងឯងហើយដាំបាយអីទុករួចស្រេចបានធ្វើដំណើរចេញទៅទៅលើកនេះទៅឆ្ងាយទៅដល់ភ្នំគូលែន4ម៉ោងបានជិះទៅដល់ចេញពីហ្នឹងម៉ោង9ទៅដល់នោះម៉ោង1ម៉ោង9ព្រឹកទៅដល់នោះម៉ោង1ថ្ងៃត្រង់អញ្ចឹងទៅដល់នោះញ៉ាំបាយល្មមញ៉ាំរួចក៏យកម៉ែមកវិញហ្មងតែឥឡូវមើលតាមដងផ្លូវពីកំពង់ធំទៅចេញទៅហើយពីដាវដែងធ្វើដំណើរទៅតាមផ្លូវនិយាយពីតកងឡានខ្ញុំវិញគាត់អត់ចោលទេខ្សៀនៅមាត់ទៅណាក៏ដោយគឺត្រូវតែបង្ហុយផ្សែងតាមបង្អួចឡានមិនថានៅទីណាកន្លែងណាទេប៉ុន្តែគាត់ឆ្លើយតបមកវិញដឹងថាម៉េចឯងគាត់ថាបើឡានគេនៅតែធ្វើប្រដាប់គោះកតុយបរិយចឹងគាត់នៅតែជក់អើយចឹងមិនបាច់ទេចឹងគ្រប់តឡានទាំងអស់ចឹងឯងនិយាយពីតាមដងផ្លូវវិញពីកំពង់ធំទៅសៀមរាបទិដ្ឋភាពស្អាតស្អាតជាពិសេសរដូវខែខែនេះខែ11ខែ11 12ហ្នឹងរដូវគេច្រូតកាត់ហើយស្រូវវិញទុំហ្មងពណ៌ឡើងលឿងខ្ចីស្អាតហ្មងឃើញឡើងពេលឃើញអ្នកដែលស្រឡាញ់ធម្មជាតិបានយល់អារម្មណ៍មួយហ្នឹងពេលដែលឃើញស្រូវពណ៌លឿងទុំអញ្ចឹងណាមានអារម្មណ៍ថាស្រស់ស្រាយគួរឲ្យស្រឡាញ់ហើយឡើងភ្លឺថ្លាហ្មងឯងសប្បាយរីករាយតែម្ដងហើយចាំថ្ងៃហ្នឹងវាតិចទៅជុំទៀតតែមេឃភ្លៀងតាមផ្លូវរហូតពីកន្លែងមួយទៅកន្លែងមួយកន្លែងខ្លះក៏តំភ្លៀងរួចកន្លែងខ្លះក៏ជិះទៅក៏កំពុងតែភ្លៀងដូចវីដេអូត្រង់ចំណុចនេះចឹងនេះដល់ស្រុកស្វាយលើហើយមេឃកំពុងតែភ្លៀងតាមផ្លូវភ្លៀងខ្លាំងអារីឯជិះឆ្លងកាត់ប្រាសាទបឹងមាលាវិញមើលទៅឃើញឡើងស្រស់ស្រាយពីមេឃភ្លៀងរួចឡើងស្អាតមើលទៅស្រស់ពណ៌ខៀវស្រងាត់ពណ៌បៃតងឃើញធម្មជាតិល្អពិតពិតតាំងពីផ្លូវភ្នំគូលែនគេធ្វើរួចមកស្រួលធ្វើដំណើរទៅមកតាំងចង់ទៅស្មានណាក៏បានចង់ឡើងពេលណាក៏បានឡើងទៅតាមស្រុកស្វាយលើនិងខាងក្រោយនៅផ្លូវគេចាក់បេតុងពីជើងភ្នំទៅដល់កំពូលភ្នំដល់កន្លែងព្រះអង្គធំភ្នំគូលែនតែម្ដងចឹងស្រួលក្នុងការធ្វើដំណើរឲ្យតែបានជាន់ទឹកដីភ្នំគូលែនចាប់ពីជើងភ្នំឡើងទៅគឺត្រជាក់ហ្មងតែបើនិយាយពីរឿងទឹកវិញកុំប៉ះមិនថាខែប្រាំងខែវស្សាទេគឺត្រជាក់ដូចទឹកអម្រឹតចឹងខ្លាយំអត់ទៅម្ដងម្ដងអត់ចង់ហ៊ានងូតទឹកទេត្រជាក់ព្រោះខ្ញុំធ្លាប់នៅលើភ្នំហ្នឹងខ្ញុំដឹងមិនថាខែណាទេអាកាសធាតុវិញល្ងារហូតមិនថាខែប្រាំងខែវស្សាទេគឺត្រជាក់រហូតចាំបាននៅលើភ្នំកលែនត្រជាក់ត្រជុំសុខសប្បាយ ចៃដន្យអីឡើងទៅដល់ចាំពេលម៉ែក៏ប្រសាបាយសាបាយម៉ោង1ហ៎ម៉ែអើយម៉ែក្មេកខ្ញុំហ្នឹងណាគាត់នៅលើអាតេសបានប្អូនថ្លៃនេះឯងនៅមើលថែទាំម៉ែព្រឹកល្ងាចតែម្នាក់គាត់ទេគាត់មើលថែទាំគាត់ថាគាត់បោកគក់សពគ្រប់បែបយ៉ាងធម្មតាទេម្ដាយចាស់ហើយអញ្ចឹងយើងបើមើលគាត់មានណាមើលអញ្ចឹងយើងម្នាក់ឯងអីម្នាក់ឯងតែប៉ុណ្្នឹងឯងម្ដាយគាត់មានជំងឺលើសឈាមហើយគាត់ថាបើគាត់ជាដើរបានឯបាន កុំឲ្យកូនចៅណាពិបាកដោយសារគាត់ទេនិយាយពីសនឿនវិញគាត់នៅនឹងក៏ឥឡូវគាត់ទិញដីបានខាងក្រោយហ្នឹងមកប្លង់ទៀតខាងក្រោយផ្ទះម៉ែហ្នឹងគាត់នាំទៅមើលហ្នឹងដីគាត់ហើយទិញបានឡើងស្អាតគាត់រស់កាប់កាលមុនសិតតែព្រៃញាប់ហ្នឹងឯងសិតតែព្រៃប៉ុន្តែព្រៃព្រៃតែព្រៃដំណាំដំណាំផ្លែហូបផ្លែឈើធំធំមានចេកមានអីចឹងណាឥឡូវគាត់កាប់ឆ្កាអីឡើងស្អាតភ្លឹង ឥឡូវគាត់នាំទៅមើលនៅខាងក្រោយផ្ទះគាត់នេះវិញនៅខាងក្រោមចុះពីកន្លែងគាត់លក់អីវ៉ាន់ចាប់ហួយហ្នឹងមកផ្ទះប្អូនថ្លៃនៅលើភ្នំឯងធ្វើអាងដាក់បកងទៀតអឺលយម៉ែអឺគេធ្វើ ទឹកទេ មានបកងអត់ នៅចាំនេះឲ្យកំងគេឲ្យ អឺ ចាំទៅយក ត្រៀម ហើយនេះមកយកបើចាំកើតចាំនេះឲ្យទៅ ស្អីគេស្អីគេហ្នឹង បើ ចិញ្ចឹមតាំងពីបកងខ្យងបើមានពងមានអីក៏ដាក់ចោលដាក់អីអស់ពីកន្លែងមួយមកមើលកន្លែងមួយទៀតញ៉ាំឆ្ងាក៏ដើរទៅធ្វើអីសាបើកទ្វារមកនៅស្រូសិតតបងមាន់ឡើងពេញកាន់ចំមាន់កាត់ដាក់មកត្រង់ចឹងដាក់សំណាញ់ព័ទ្ធជុំវិញសំណុកឲ្យវាដើរស៊ីពេញហ្នឹងទៅចង់ស៊ីអីស៊ីហ្នឹងមានស្រូវមានទឹកមានកមានចំណីសពគ្រប់គាត់មើលថែទាំដែរហ្នឹងមាន់សับគាត់ឲ្យគាត់អញ្ចឹង គាត់ឲ្យស៊ីឆ្អែតឆ្អែតហើយស៊ីឲ្យចង់ដើរលេងទៅខាងក្រៅក៏ទៅទៅពេលមេឃភ្លៀងក៏ចូលក្នុងរោងវិញមកស្រួលក៏គេហើយសត្វមាន់ស្អាតស្អាតទៀតណាដូចកូនកាត់ពីបិសាសចឹងហ្នឹងស្អាតស្អាតកតកតញ៉ាំមាន់កូនណាកូនច្រើនទៀត កូនដោះអាយ៉ាអាយ៉ាយ៉ាយ៉ាចាំចាំបាត់ អូអូធ្វើម៉េចដែរ អត់ទេអត់អីទេចានេះរត់ចូលវិញហើយអូមាន់ស៊ីក្នុងស្រីនេះឯង អញ្ចឹង បាយចិត្តវាឡើងលំហែឲ្យតែភ្លៀងព្រិចរត់ចូលអស់ អឺចេះហ្នឹងណា ស្រួលណាស់តែមានចំណីអីក៏រត់ចូលមកអស់ដែរអត់ អូអត់អីទេចឹងហ៎វាអត់ មក វាដឹងកន្លែងវាមួយមាន់ដូចមាន់កូនកាត់ស្អាតស្អាត មាន់នេះអឺទិញគេ100កូន អូនេះ ហើយលក់ពី3ដងហើយចាប់អាណាកោកអត់ធំយក នោះអាស្រ័យអាតកតលស្អាតហ្នឹងកូនដូចមាន់កូនកាត់ចឹង វាទៅលេងគេណោះដាក់ តកតលអូនេះដើមតរ៉េននេះ 4 នេះដើមតរ៉េនហា 2ឆ្នាំបានស៊ីហើយ អុយស្រឡាញ់មាន់ស្អាតស្អាតដូចមាន់បរទេសដូចមាន់សាសគេ អាហ្នឹងគេពុក ខ្ញុំឃើញមាន់ផោះបារាំងមាន់នៅស្រុកគេចឹងឯង គេកាត់ អឺដូចមាន់កូនកាត់ចឹង នេះដាក់ពោត ណាមានដើមពោតដើមអីទៀតណា ពោតដាក់ដាក់ផ្ទះឥឡូវកាត់ហើយ អូយនេះចកាពោត ទុំទុំកាត់អស់ហើយ អូយអាសាមឯងម្នាក់ឯងសោះនេះមើលមកគាត់ម្នាក់ឯងតែគាត់ខំប្រឹងធ្វើដល់ហើយ ហើយយើងដល់ណោះដល់គុំ អូ មើលតរេនល្អឃើញទេ ហឹម នោះសៅម៉ាវលិចក្បាលហើយ ណាដើមសៅម៉ាវ បែមពៅ អឺចឹង ដាំមួយឆ្នាំប៉ុណ្នេះឯងពោតទៅទុំកាច់អស់ហើយនឹងដាំស្មៅដើម្បីដាក់កដោបនេះស្មៅនេះស្មៅពូជស្មៅគេ អូ ហ្នឹងហើយពូជស្មៅ មានពូជស្មៅ ឥឡូវដាំ សម្រាប់ដាក់ បតបតរហូតដាំទៅឲ្យកដោបផងធ្វើរួងកដោប4 5រួងទៅមួយខែហូបបាន2លានអីហ្នឹង ចឹងឥឡូវពឹសដៃផ្ទៃឆ្អែតនៅនៅនោះតបោចកធំថេទៀតហើយនោះបោចកធំថេទៅកាត់ស្មៅឲ្យខ្ចងក្តាមកធំថេហ្នឹងគាត់ថាបោចយកដាក់ធ្វើចំណីឲ្យមាន់ស៊ីមាន់ស៊ីកធំថេដាក់ធ្វើជាចំណីចឹងទៅវាស៊ីទៅវាធ្លាក់សត្វល្អិតសត្វអីច្រូតស្មៅឲ្យខ្ចងអីឯណាទៀតហើយការងារគាត់ អឺជំហានដំបូងយើងខំត គាត់កោតលុយវ៉ាលីណាដឹងអត់ គាត់ប្រឹងមួយថ្ងៃមួយថ្ងៃគ្មានតនេទេ គាត់លុបមុខ ថាតាកាហេទៅតាកាហេមកប្អូនគាត់ទេដូចគ្នាគ្មានតនេទេមកយកម៉ែភ្នំកលែនឥឡូវចុះទៅវិញហើយនេះម៉ែនេះគាត់អាចអង្គុយលើឡានបានតើមានអីតែកង់ឡានធ្វើដំណើរតាមផ្លូវមកដល់អមកដល់ថ្មជ្រួញហើយនេះគេហៅថ្មជ្រួញពុំនៅលើភ្នំធ្វើដំណើរបដាបដាទៅហើយចុះទៅក្រោម ផ្សារស្រុកស្វាយលើប្តីទៅត្រង់ទៅណា ទៅស្រែនៅព្រះ ទៅ វិហារ ស្រែនៅព្រះវិហារនេះបានទៅសៀមរាប ទៅពេញ ទៅស្រុកវិញនេះគេហៅផ្សារ ដៃខ្ញុំទៅដងដៃ ផ្សារស្រុកស្វាយលើសម័យនេះនៅមានដាក់ស្អីគេផ្សាយពាណិជ្ជកម្មនៅលើក្បាលទៀតណាស្ពានដាំដែកអេស្ពានកំពង់ក្តីតែផ្សារកំពង់ក្តីហើយ ដឹកម៉ែមកតាមផ្លូវម៉ែក្មេកហ្នឹងគាត់ឈឺអញ្ចឹងឲ្យគាត់ស្រានលើឡានក៏បានធ្វើអីក៏បានដល់តែគាត់អង្គុយកើតបានតែគាត់អង្គុយកើតហ្នឹងគាត់ស្រានអស់ពីអង្គុយគាត់ស្រានម្ដងមានអីគាត់ស្រួលតាសំណុកដឹកគាត់មកស្មាតតែគាត់ល្មិចល្មាមានអីគាត់នៅដាក់គាត់លើឡានគាត់ត្រេតក្នុងលើហ្នឹងមករហូតស្រួលមករហូតតាមផ្លូវ ខ្ញុំនេះដាក់ម៉ែចិត្តទៅពីលើឡានទីម៉ូតូប្រុយទៅរកតែសារទិញត្រី ត្រីដិតនៅមុខផ្ទះគេលក់រត់ទៅដល់ផ្សារតែផ្សារទិញត្រីយកមកឲ្យម៉ែភាសាគាត់ថាគាត់ឆ្អែតហើយគាត់អត់ហូបគាត់សាលបានកូនចៅហូបបាទព្រលឹមឡើងខ្ទង់ប្រហែលជាម៉ោង9 8 9ហ្នឹងកូនប្រុសគាត់មកពីបឹងកេតយកគាត់ទៅមើលថែទាំព្យាបាលនៅស្ទឹងត្រង់ម្ដង យកពីភ្នំកលែនមកដល់ណាឥឡូវគាត់ទៅបន្តទៅទៀតនឹងឯងដើម្បីគាត់ជាបានមើលកូនចៅក្រែក្រែទៀតចឹងត្រូវតែមកយកគាត់ទៅហើយម៉ែនេះបានកូនគាត់មកយកគាត់សប្បាយចិត្តណាស់គាត់ងើបតាំងម៉ោង5ណាចាំមើលផ្លូវកូនចៅគាត់ទៅបានតែមកដល់លើសិតទៅដល់គាត់អស់គាត់ឥឡូវគាត់ទៅទៀតហើយមកគេបានមកយកក៏បន្តទៅទៅដល់ស្ទឹងតែនៅសបោថ្នាំល្អល្អច្រើនកូនចៅជួយជ្រុំជ្រែងដោយតែនឹងពេញដែរនឹងពេញក៏សបោកូនចៅច្រើនមើលថែទាំគាត់ចឹងអត់អីទេសុខសប្បាយ។